ជំរាបសួរបងប្អូនពីភោជនីយដ្ឋានចន្ទរីត្រីថ្ងៃនេះសូមបង្ហាញជូនអំពីមុខម្ហូបមួយគឺសម្លប្រហើរបង្គាហើយដូចបងប្អូនដឹងហើយថាភាគច្រើនបងប្អូនធ្លាប់តែបានទទួលទានជាមួយនឹងសម្លប្រហើរជាមួយសាច់ត្រីក៏ប៉ុន្តែឥឡូវនេះភោជនីយដ្ឋានចន្ទរីត្រីបានបំលែងរសជាតិនិងការក្បួននៃការធ្វើហ្នឹងទៅផ្សំឡើងជាមួយបង្គាវិញម្ដងអញ្ចឹងដើម្បីបានរសជាតិបង្គាគឺយើងត្រូវបង់ក្បាលបង្គាហ្នឹងគឺដាំទឹកឲ្យពុះទៅយើងស្ងោររំងាស់យកជាតិអញ្ចឹងជាតិសម្លប្រហើរគឺចេញពីក្បាលបង្គាដែលយើងបានបកហើយយើងថែមគ្រឿងនេះគ្រឿងនោះតិចតួចដោយបងប្អូនធ្លាប់ធ្វើហើយអ្វីដែលមិនអាចបំភ្លេចបាននោះគឺបន្លែតែម្ដងជាលក្ខណៈពិសេសរបស់សម្លប្រហើរគឺពោរពេញទៅដោយបន្លែហើយបន្លែទាំងអស់នេះសុទ្ធតែជាបន្លែធម្មជាតិដែលដាំដុះដោយកសិករខ្មែរយើងហើយពុំមានប្រើប្រាស់សារធាតុជាតិគីមីនោះទេភោជនីយដ្ឋានយើងខ្ញុំតែងតែផ្ដោតសំខាន់ទៅលើសុខភាពអនាម័យព្រមទាំងជួយលើកតម្កើងនៅសម្បត្តិវប្បធម៌ម្ហូបខ្មែរដែលជាមរតកដែលបុព្វបុរសខ្មែរក៏ដូចជាដូនតាខ្មែរបានបន្សល់ទុកមកហើយម្ហូបទាំងអស់នេះគឺស្ថិតនៅក្នុងដួងចិត្តរបស់ប្រជាជនខ្មែរគ្រប់រូបហើយប្រជាជនខ្មែរគឺតែងតែចូលចិត្តពិសាសម្លប្រហើរនេះមែនទែនអញ្ចឹងសម្រាប់បងប្អូនដែលចង់ទទួលទានមុខម្ហូបខ្មែរឆ្ងាញ់ៗមិនត្រឹមតែសម្លប្រហើរឬក៏សម្លខ្មែរដទៃទៀតទេសូមគោរពអញ្ជើញមកភោជនីយដ្ឋានចន្ទរីត្រីដើម្បីទទួលទាននៅម្ហូបឆ្ងាញ់ៗរួមជាមួយនឹងបរិយាកាសក៏ដូចជាការសេវាកម្មនៅក្នុងការបម្រើជូនចំពោះបងប្អូនសូមគោរពអញ្ជើញសូមអរគុណ